សួរដែរអឺខាងខ្ញុំហ្នឹងមកពីក្រុមហ៊ុនសវែននៅមុខវត្តរាំក្នុងហ្នឹងណាបាទក្រុមហ៊ុនហ្នឹងគេបានអឺពួកខ្ញុំបានស្នើសុំឲ្យគាត់ចុះជួយជាជួបប្រវត្តិយើងដែលខ្វះខាតហ្នឹងណាបានក្នុងមួយមួយគ្រួសារក្នុងមួយខែបានតែមួយគ្រួសារទេអញ្ចឹងណាតែបើខាងពីខាងនំឆីនោះវិញបាន4គ្រួសារក្នុងមួយខែតែខ្ញុំចាត់ចែងច្រើនណាស់ពីព្រោះយើងខុសของថានេះយើងមិនមែនឃុំតាពាំងព្រីងណាអត់មិនមែនឃុំពាំងផ្លុងណាហើយនោះខ្ញុំជួយខាងឃុំកោះ អញ្ចឹងណាតែក៏អាចធាទៅដល់ក្រែកដែរនៅនេះអញ្ចឹងណាអញ្ចឹងក្នុងខ្ញុំអាចជួយបានអស់ចិត្តឆ្ងាយតែគាត់ថាសំណើមិនមែនគាត់ថាបានទេតោះនេះព្រោះយើងមើលមនុស្សច្រើនដែរអញ្ចឹងណាហ្នឹងហើយអញ្ចឹងលោកនេះនេះក្រុមហ៊ុនខ្ញុំនេះគឺនៅសវែនតាំងថ្ងៃនៅមុខវត្តកម្មក្នុងណា ចា បាទគាត់បានអនុញ្ញាតឲ្យពួកខ្ញុំនឹងចុះជួយបឋមចាស់ជរាហើយនឹងជួយទូលគុណអញ្ចឹងណាអញ្ចឹងបាននឹងមានកមានបជែងមានអំបិលអើមាននេះមានស្ករមានទឹកត្រី អឺទឹកស៊ីអ៊ូហើយត្រីខកំប៉ុងខ្ទឹមបុករឹមទឹកមីហើយនឹងទឹកផ្លែឈើអញ្ចឹងហ្នឹងនេះបានផ្លែឈើនិងថវិកាចំនួន45ម៉ឺនរៀលជាថវិការបស់ក្រុមហ៊ុនអញ្ចឹងណាមានអីប្រសាសន៍ដែរ ឥឡូវខ្ញុំជូនពរឲ្យកូនចៅទាំងអស់គ្នាឲ្យមានបានរកទីមានបានឲ្យបានឡើងជាធំជាអីរហូតតទៅណាកូនណាសុខចម្រើន បាទសាធុសាធុអត់អីទេបាទអរគុណហ្នឹងហើយហើយមានមិត្តរួមការងារគាត់ចូលបច្ច័យបន្ថែមទៀតហ្នឹងណាគាត់ចូលរួមអស់នេះប្រហែលនោះដូចជា30 40 50